កាមាលតីឬក៏និរតីអ្នកស្រុកខ្លះក៏ហៅថានិរតីអីអញ្ចឹងជាដើមផ្កានេះគឺចាប់ដើមរីកហើយឲ្យក្លិនក្រអូបឈ្ងប់តែម្ដងផ្កានេះនិយាយទៅនាងខ្ញុំដាំបានមួយឆ្នាំហើយទៅតែចាប់ដើមចាយបានប៉ុន្មានដងទេរដូវក្តៅវាស្ទើរតែចិត្តងាប់ទៅហើយទៅតែចាប់ដើមរីកនៅពេលធ្លាក់ភ្លៀងនឹងឯង ផ្កានិរតីនេះគឺថាមានក្លិនក្រអូបឈ្ងប់ខុសអំពីផ្កានួនស្រីផ្កានួនស្រីផ្ការួតគឺអត់មានក្លិនក្រអូបទេបានតែស្អាតតែផ្កានិរតីនេះគឺមានក្លិនក្រអូបដំបូងអញ្ចឹងគឺនៅពេលដែលវារីកគឺមានពណ៌សតែបន្ទាប់ពីរីកបានមួយថ្ងៃគឺប្រែទៅជាពណ៌រាងលឿងស្រាលនិងលឿងរាងចាស់បន្តិចទៅបានរុះរោយហើយក្លិនវាគឺមានក្លិនក្រអូបណាស់ប្រយ ប្រសិនបើយើងក៏លេចមើលមួយផ្លេតវាស្រដៀងនឹងផ្កាកុលាបដែរតែវាអត់មានពណ៌ដូចជាផ្កាកុលាបទេវាមានពណ៌សប៉ុន្តែក្លិនវាក៏ក្រអូបមិនចាញ់ផ្កានានាប៉ុន្មានដែរហើយនាងខ្ញុំចូលចិត្តណាស់ផ្កាមួយប្រភេទនេះវាជាពូជផ្កាបុរាណខ្មែរយើងសពថ្ងៃក៏មិនសូវមានអ្នកដាំច្រើនដែរកន្លែងខ្លះក៏ដាច់ពូជដោយសារតែយើងមិនសូវយកចិត្តទុកដាក់ ដាំនិងថែទាំផ្កាបុរាណខ្មែរយើងរីឯខាងនេះវិញគឺថានៅក្រពុំកំពុងតែក្រពុំពេញដើមតែម្ដងប្រហែលជា4 5ថ្ងៃទៀតគឺចាប់ដើមរីកបន្តបន្តគ្នាហើយនាងខ្ញុំនឹងមានបំណងថែទាំពូជផ្កាបុរាណខ្មែរយើងរើសយកផ្កាខ្មែរបុរាណបុរាណមកដាំនៅក្នុងសួននេះផងដែររីឯខាងនេះវិញគឺជាប្រភេទនួនស្រី តែនួនស្រីដែលមានច្រើនជាន់ការមួយប្រភេទនេះស្អាតមិនចាញ់និរតីទេប៉ុន្តែអត់មានក្លិនក្រអូបដូចនិរតីឡើយចំពោះនាងខ្ញុំវិញគឺចូលចិត្តនិរតីជាងនួនស្រីដោយសារតែនិរតីមានក្លិនក្រអូបផ្កាដែលមានក្លិនក្រអូបនៅពេលដែលយើងដើរកាត់ហើយធ្វើឲ្យយើងមានកម្លាំងធូរស្រាលពីការហត់នឿយទាំងឡាយទាំងពួងបាន រីឯខាងនេះវិញគឺជាប្រភេទអញ្ចន់ផ្កាសដែលនាងខ្ញុំថតបង្ហាញពីថ្ងៃមុនផ្កាអញ្ចន់ផ្កាសនេះក៏រីកស្គុះស្គាយផងដែររីឯខាងនេះវិញគឺជាប្រភេទអញ្ចន់ពោខៀវផ្កាអញ្ចន់ពោខៀវរបស់នាងខ្ញុំគឺជាប្រភេទមានច្រើនស្រទាប់តែបើនិយាយអំពីគុណភាពនៃការប្រើប្រាស់ដូចតែអញ្ចន់ពណ៌សអញ្ចឹងដែរគឺជាថ្នាំអាយុវឌ្ឍនៈយើង ប្រើដើម្បីឆុងតែផឹកនៅពេលព្រឹកជួយសម្រក់គីឡូជួយឲ្យសុខភាពល្អហើយប្រសិនជាយើងផឹកលាយជាមួយនឹងរុក្ខជាតិផ្សេងផ្សេងក៏វាជួយតាមជំងឺរបស់យើងទៅតាមដែលយើងផ្សំផងដែរប្រសិនបើយើងផឹកលាយជាមួយនឹងស្លឹកតើយវាធ្វើឲ្យយើងភ្នែករបស់យើងភ្លឺថ្លាស្រឡះ